1 2 3. អ៊ីមកកូនអ្នកតាដាក់ដូរប្រោះទៀតហើយដើរចូលក្លឹបដើរចូលវិញហើយកូនអ្នកពេជ្រមួយទៀតដើរចូលក្លឹបដើរចូលអីផឹកស៊ីផឹកអីអត់គិតម្ដាយអីនៅផ្ទះទេអឺអ្នកតាឡាក់នៅផ្ទះតាចូលមកមានរឿងអីអត់អ្នកមានអ្នកពុតមានថ្មីអូយកូនអ្នកបាវតាហ្នឹងហើយហ្នឹងកូនអ្នកពុតអឺកូនអ្នកពេជ្រថៃដើរប្រាប្រោះដើរផឹកស៊ីផឹកអីអឺកូនអ្នកបាវក៏មើលខ្ញុំឃើញដើរប្រោះនោះតាឡើងមកប្រាប្រោះនេះទៀតណាអត់ដូរមកសេះសេះទៀតហូបអូដូរមែនឆៃមួយលខោមើលអូយងប់អញសក់ទៅប្រុសស្អីផកស្អីណាទៀតអូសិតទៅប្រុសអញអើយងប់អើយបើប្រុសប្រភេទកំផាចឹងណាសំតាដាក់នឹងផ្ទះទេមកឥឡូវមើលកូនអ្នកពេជ្រម្ដងចាំមើលណានេះនេះអូអូកូនអ្នកពេជ្រកំមើលកូនក៏ឃើញចូលក្លឹបជាមួយអាអាប៉ែនឹងដែរអើមកចូលក្លឹបមួយអាប៉ែនឹងទៀតផកស៊ីមានស្រីបូនទៀតហើយអញឈប់ឈប់ឈប់អ្នកស្រីតាអត់អត់ណាស់ហ្នឹងងាប់អ្នកចាក់ឲ្យនេះឯងឡើងតិចចាក់ឲ្យខ្ញុំនឹងតាមអ៊ូលកោយបានអ្នកអើយញ៉ៃរឺកូនអ្នកពេជ្រកូនអ្នករៀបនឹងទេកូនខ្ញុំទុតចង់ដែរចាក់សោនៅផ្ទះចឹងហើយជួចជាប់ជើងចឹងឲ្យវាស្រួលកុំឲ្យដែរលេងទៅពេជ្រច្បាស់ចាក់ជាមួយប្រូហ្នឹងហើយកូនខ្ញុំចាក់ចង់ដែរអូអ្នករៀបអូយអូកូនអ្នករៀបហាស្នាយអីអូយសិតតែជួនផ្កាជួនបនណោះជួនបេះដូងជួនអីចេះសេះសបត់ស្នាយហាទៀតបងពុកខ្ញុំមិនគប់គួងអាទូសាប់បែកមកឲ្យតែម្ដងបងមិនបាក់ជួងឡើងខ្លួនបាក់ងងមួយទៅតាតែតាប្រុសម៉ែពូមិនអស់នេះវើយទាំងម៉ែទាំងកូនទាំងប្ដីវើយឲ្យកូនដាក់ពេជ្រវាអត់ចេះអាណិតម៉ែទេហ្នឹងហើយខ្ញុំឆាច់មកវាសម្បុកកំមុនឃើញបដៅប្រុសដល់3 4នេះអើយហើយមិនដែរចាស់កឹកកាំងងារកាំងងារពុកម្ដាយទេខ្ញុំប្រាប់ទៅឥឡូវយកឡើងយកមិញណាស់ខ្ញុំឃើញតែកអាឡាក់សិកស៊ីចិចសិតឈិញមកជាជាណាអុយបើកូនខ្ញុំវិញគូខ្វាំទូសាប់ងងអ្នកអាយគូខ្វាំគូឈាមដេមកទេសុខចិត្តវាយកូនងប់ចោលកុំឲ្យដើរលេងវិវេកច្បាស់ជាមួយប្រុសដើរកូនអ្នកពេជ្រនិងកូនអ្នករៀតហ្នឹងហើយបើនិយាយពីកូនអ្នកបាវស្គាល់កូនអ្នកបាវស្គាល់តាមស្គាល់កូនអ្នកបាវកូនអ្នករៀតកូនអ្នកពេជ្រ3នាក់ហ្នឹងកូនណាក់3ស្រីទាំង3តាទៅទាំងនោះមកបាយបងកូនមួយថ្ងៃដូរមួយថ្ងៃមួយថ្ងៃដូរមួយថ្ងៃខ្ញុំចង់ដឹងណាស់ណោះវាមានប្រកប្រមាណនេះបើវាដូររហូតមែនអូយអូអ្នកនិយាយចឹងខ្ញុំទៅផ្ទះវិញណាខ្លាចប្តីខ្ញុំមកតាន់ណាចុះតើអ្នក
ơn ạ.